ើកូនថៃមកណែទីកូនបាទអើហើយណៃតាណាមកណៃនឹងបានមានប្រវេចមកជាមួយអូនថាមកសុំរស់នៅជាមួយបងព្រោះមកអូនដេកអូនជាពីផ្ទះហើយហើយនៅអញ្ចឹងវាមិនសមភ្នែកសមចំពោះអ្នកស្រុកអ្នកភូមិទេកូនអើយគ្នានៅក្បុំតនការផងអើយសម័យនេះហើយនៅខ្វល់មិនសមភ្នែកសមចំពោះអីឪបើគ្នាអត់ឡាញនៅហើយអត់គ្នានៅទៅយប់ហ្នឹងអញមកសម្លេះចោលទាំងអស់ហេអាម៉ាឈប់មិនតន់អាចចាត់ការអីហើយទៀតហើយហ่าម្ដងឲ្យធ្វើចេះម្ដងឲ្យធ្វើចុះបើអាចចាត់ការពេលនេះដូចវាស្ដាយចុះហើយវាស្ដាយឬស្អីទៀតហើយហ่าសងសាបងប្រុសអញស្អាតណាស់អើយសាច់សោកចេញញ៉ាញ់ចាំអញស៊ីចុះបានសម្រេចហើយចាំអាចចាត់ការពេលក្រោយទៅប៉ុន្តែបើការងារនឹងបានសម្រេចហើយឯកុំភ្លេចអានេះអញផងវើយអើឯកុំភ័យតើពួកវាងាប់អស់ហ่าព្រោះសម្បត្តិទាំងអស់ខ្លែមកលើអញហើយចាំអញលក់ចៃអញចាយអើល្អឥឡូវឲ្យចង់អញចាត់ការពេលណាអញចង់ឲ្យអញចាត់ការពេលយប់នឹងកំងទៅអង្គុយសំឡងឆ្លោះកញ្ចក់ខ្លួនឯងអូនអើយធ្វើការលំមុំបានហើយប្រយ័ត្នលប់ឈឺឡើងវិញចាមិនអីទេបងប្រពន្ធសពថ្ងៃសាច់មានសោកខ្ចីឃើញម៉ែក៏ជាវិញអញ្ចឹងខ្ញុំសប្បាយចិត្តដល់ហើយជុំពេលណាគេនឹងដល់ចូលផ្ទះអញស្អាតណាស់វិញសាច់សោកខ្ចីញញទំនងដល់ហើយអ៊ំអើយជំរាបសួរហើយតាណាមកណៃមនាងអើយខ្ញុំមកនឹងចង់សុំអ៊ំនៅជាមួយមួយឯងចង់និយាយពីអីគេអ៊ំមកយល់ហ្នឹងអូរឿងនឹងវាចាអ៊ំដោយសារខ្ញុំឆ្លៃគេជួយបងថៃហើយគាត់សាខ្ញុំមិនពេញចិត្តឲ្យខ្ញុំបែកគេជាមួយគាត់តែខ្ញុំមិនព្រមទៅគាត់សាដេញខ្ញុំចេញពីផ្ទះអូអញ្ចឹងឯងក្មួយគួយចុះសុំមកបងថៃអើយកូនថៃមកណែទីកូនបាទអើហើយណៃតាណាមកណៃនឹងបានមានប្រវេចមកជាមួយអូនថាមកសុំរស់នៅជាមួយបងព្រោះមកអូនដេកអូនជាពីផ្ទះហើយអូនមករស់នៅមួយបងមិនសមបើពួកយើងមិនទាន់ការជាមួយគ្នាផងហ្នឹងហើយអូនទៅរស់នៅឯណាទៅមិនទាន់ពិបាកចិត្តអីក្មួយចាំអូនគិតមើលសិនអូក្មួយអាចទៅនៅជាមួយក្មួយស្រីអូនបានអត់អើឯងចេះតែនិយាយអញ្ចឹងទៅរួចដែរបើគ្នាចង់ដំណឹងហើយឲ្យនៅទៅវាទោះខុសស្អីហើយនៅអញ្ចឹងវាមិនសមភ្នែកសមចំពោះអ្នកស្រុកអ្នកភូមិទេកូនអើយគ្នានៅក្បុំតនការផងអើយសម័យនេះហើយនៅក្បុំមិនសមភ្នែកសមចំពោះអីឪបើគ្នាអត់ឡាញនៅហើយឲ្យគ្នានៅទៅខ្លួនឯងនិយាយអញ្ចឹងវាចេះតែបានហើយប៉ុន្តែអើយនៅឡាញតែស្គាល់អីចូលដំណឹងឲ្យបងឲ្យនៅហើយស្អីបងឯងហ្នឹងរឿងក្នុងគ្រួសារបងឯងអ្នកអាកាទាំងអស់មែនកុំមកគ្រួសារបងឈ្មោះបកកាយគ្នាខ្ញុំទៅនៅវត្តក៏បានដែរយីទៅនៅវត្តស្អីអូនដំណឹងឲ្យហើយនាងក៏ជាសងសាររបស់ឯងដែរកុំចិត្តទៅអ៊ីតអល់ពេកឲ្យមានចិត្តមេត្តាខ្លះផងហ่าបានហើយឈប់មាត់ឲ្យនាងនៅនឹងក៏នៅទៅអរគុណច្រើនឲ្យអ៊ំបងអ្នកខ្ញុំខ្លួននៅនឹងបាទណៃទេអូនសាច់សោកចិត្តណាស់បានឲ្យទៅនៅវត្តអញមិនស្ដាយមកហើយតើប៉ុណ្ណាអញនឹងឲ្យខ្លួនទេដឹកឆ្ងាញ់មាត់អញទៀតហើយអាហ្នឹងទៅធ្វើស្អីវាអ្វីហើមលឺអរងអើអរងបងបងហ៎ហ៎ណ៎ពូម៉ាមួយថ្ងៃមកហៅក៏អឺហើយធ្វើស្អីអ្ហាអញហៅមួយថ្ងៃហើយមិនលឺអញមានធ្វើអីអ្ហាឡើយឲ្យនិយាយគ្នាហ្នឹងហើយអញមិនដឹងធ្វើអីអញមកប្រាប់ហើយឲ្យបានដឹងព្រោះឧបករណ៍អញរៀបចំរួចហើយយប់ហ្នឹងអញមកសម្លេះចោលទាំងអស់ហេអាម៉ាឈប់មិនទាន់អាចចាត់ការអីហើយទៀតហើយអ្ហាម្ដងឲ្យធ្វើចេះម្ដងឲ្យធ្វើចុះបើអាចចាត់ការពេលនេះដូចវាស្ដាយចុះហើយវាស្ដាយឬស្អីទៀតហើយសងសាបងប្រុសអញស្អាតណាស់អើយសាច់សោកចេញញញចាំអញស៊ីចុកបានសម្រេចហើយចាំអាចចាត់ការពេលក្រោយទៅចុះពេលណាឯងស៊ីចុកបានសម្រេចទៅស្នុកអញចាត់ការព្រោះឥឡូវអញត្រ
ៅការលួយណាវើយអ្ហ៎អីទេស្អែកតែអាបានសម្រេចហើយអញដាក់ឆ្នាំ